អូអុយបាត់ខុសមិញអូ my god ទៅដល់ធំអូមកក្លោអូចូលក្លោមកបងអូចាប់លាន់មើលតែត្រីឆ្ដោឯងអូយនេះនេះនេះហូនចាញ់មកអូចាប់ពីរដងមិញអូយូយូយូចាប់ពីរដងចូលទៀតឯងកូនអូយចូលទៀតហើយអត់តមានរួចមួយជួយជួយម៉ែធំធំមកវិញមកនេះអូធំធំអត់ទូចឯងធំអូយទំនេរតែខ្លាំងអេនេះនេះមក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 បាទជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាហើយវីដេអូនេះខ្ញុំនឹងមកបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នាអំពីរបៀបងាយងាយនៃការស្ទូចតុងបងប្អូនទាំងអស់គ្នាតាមបើទៅតុងងាយស្រួលស្ទូចអញ្ចឹងសោះបងប្អូនអានេះរបៀបនៃការបិទនុយហ្នឹងបងប្អូនគឺប្រើនុយចលែនហ្នឹងបងប្អូនអូចលែនគឺថានុយដីហ្នឹងនេះផ្លែនឹងបិទហ្នឹងសុខវាអញ្ចឹងបងប្អូនតាមមួយមកណាមួយចង្អាមមកតាមមួយមិនឃើញហេហើយយកតម្លាក់ក្នុងរុនតុងឡើងផ្លុំផ្លុំមិនមានទេចេញមកខាងហ្នឹងបងមកតាមដល់តើហើយបងប្អូនមកធំមកនេះហ្នឹងវាធំហ្នឹងធំតែវាឡើងចោលទៀងទៅនឹងសឺតដៃចោលចោលចោលហើយបងប្អូនចេញមកហើយអូ my god បងប្អូនធំអ៊ូមកក្លោអូចោលក្លោមកបងប្អូនលេលេអូ my god បងប្អូនធំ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 អូធំធំមកមើលអូយ៉ាកាន់នេះទៅណាអត់ទេទៅអូធំធំអូធំបងប្អូនបបិនណាណៃទី3ខាំអត់ហើយបងប្អូនអូយធំវ៉ាវចូលមួយអូបិនណាណៃចូលកាច់ដាក់ហន់ដែរនេះបងនិយាយតាមរនីណាប្រលងមិនទូចូលរមៀមមួយទៀតហ្នឹងបងទុយចៃលុយអូយចាប់ខុសមិញទូចាប់ចាប់ម្ដងខុសបងអូនចាប់លើកទី2ទៅហើយពេញខ្សែទៅឲ្យធំហ្នឹងរុននេះធំណាបងធំហ្នឹងចាំមើលចាំមើលអត់ចាប់ហ្នឹងបងធំទូចមួយជុំហ៊ុនធំមួយទូចទូចអានេះវាមិនអើហ្នឹងគាត់ថាអឺនេះនេះហូនចាញ់មកអូចាប់ពីរដងមិញយកលាក់លាក់វានេះចាប់វាចាប់ខោអូម៉ែឃើញមកដាក់ស្ទើរយកអាខ្សែខំស្ទើរដៃហើយទៅមិនបើទៅតែចាំតែទៅមិនចាលើនេះមកកោកោនេះមកកឡោជីវ៉ាន់ហ្នឹងនេះមកមិញហ្នឹងនេះអាយ៉ាទៅធ្ងន់ហ្នឹងណាមិនស្រាលណាមកទី3ខំមក3ខំទីមានទៀតហើយតែមួយមួយណាមករត់ណាអូចាប់ពីរដងខុសនេះហ្នឹងគេយ៉ាងនោះហ្នឹងធំផ្សេងអាហ្នឹងគេមិននៅទៀតបាទអានេះហ្នឹងគេស្ទួយហើយមិនសារហ្នឹងប៉ុន្តែហ្នឹងវាមកនៅថ្មីទៀតហ្នឹងតុងថ្មីមកនៅអញ្ចឹងស្ទួយយ៉ាងបាទលៀងខ្សែមួយសិនយកខំយកកើតបាទខំតើមានកម្មក្រុមខំកើតទៀតហើយហើយរបៀបតែកាយរត់ហ្នឹងណាគេប្រាប់ហ្នឹងរបៀបចាកាយរត់តុងមើលរត់តុងកាស្ទួយនោះអត់ប្របាយអ្វីដែលប្របាយគឺយើងមើលរត់វាហ្នឹងអីតែដាក់គេដាក់នៅម៉ែនេះគេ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 ឲ្យមករនណារនអញ្ចឹងរនខ្លះវាអត់មកឃើញអញ្ចឹងរនខ្លះវាកប់ពីដីបិទចិត្តអានេះវាកប់ព្រោះហ្នឹងហើយ
តរំតងហ្នឹងណាដល់ដែរមិនទីឡើយទៅទៅជំនឿណាមកទៅមិនមានមានដាក់ចែងសែអាចឃើញរំលងដាក់ទៅនេះណយណយអាចស្ទុយបាន2អី3អី3តងណយខ្លះហ្នឹងមកស៊ីបាត់ទៀតហ្នឹងបងអើយស៊ីហើយស៊ីហើយមកខ្សែមកខ្សែទៅទៀតទៅខ្ញុំមានចិត្តចិត្តនឹងតុងហ្នឹងតុងក៏វាដូចថាវាចង់អត់ចង់មកគាត់ក៏ទៅឃើញពីសំបូរនោះយ៉ាងថាទៅចូលទៀតហ្នឹងកូនចូលទៀតហើយអត់តមានរួចមួយទេទៀងចប់ៗបងហើយអត់មានរួចមួយទេអឺមកមួយទៀតហើយលុកបាក់ទៅបុកមុនទៅបាប់ចោលចោលជួយតាក់តែអើជាប់តែតែចាំចាំចាំអរគុណបងតែអើមកទៅតែខ្វាយចាក់នេះទៅតែខ្វាយបងមកទៅផងចាក់មកទៅបងចាញ់ចោលហើយចោលចាប់ហើយបងអើយចាប់រីហ្មងណាស់ណាស់ប៉ុណ្ណឹងតុងនៅតែតែចាប់ហឹងទៅដែរចាប់ទៅធំយីជួយជួយណែធំធំមកវិញមកហើយនេះធំធំធំអត់ទូចទេធំអូយទៅនេះហ្នឹងខ្សែខាងមាត់ធំអឺហើយមកទូចទេបាយលុកអូដូចជាកាយហ្នឹងដែរតាមមើលហ្នឹងតាមមកទឹកនេះទឹកតាមស៊ីស៊ីមកទឹកមើលរនវាទៅមានរនដាក់ឯខាងហ្នឹងលុកអូយូយូយូចាប់ពីរដងទៅជាចាប់លើខាងលើជប់ខាងវិញចង់ទៅហ្នឹងចូលចូលចូលបាត់ហើយអេមិនតូចហ្មងទេធំតើមានតូចហ្មងនេះបងបាទអាកោះដាក់ទៅខាងមួយជិបជិបយកគ្នាមើលតែខ្លះអត់ទេអឺទៀតហើយមួយទៀតហើយអូនោះបាយអឺហ្នឹងវាដាក់ពត់ពីតាក់វាចាប់លឺព្រោះតើហើយនេះសោះតើហើយបងតើហើយតេងតើហើយជិះមើលចូលមិនចូលចប់មិនចប់មិនទុំនឹងរែកអត់ចូលចូលទេណូណូមានទុយទុយណាស់នឹងធំធំហ្នឹងណាបងមានទុយទុយអីធំធំណាស់នឹងដុំហ្នឹងនេះទុំណូបងស្រែកមាត់បែខ្ញុំមកមានដៃស្រែកហើយណាលុកចូលមួយទៀតហើយលុកទៀតហើយអានេះហ្នឹងវាមកបងណាមិនចាញ់មើលមើលចាំដឹងណាតែទៅជីហ្នឹងតុងនេះបងអានេះហ្នឹងនិយាយកាយវាចឹងណាបងនេះហ្នឹងទៅកោងហ្នឹងនេះហ្នឹងទៅណាអូបាយខ្លាញ់ឯងណាមួយបងមួយណា
ដាក់ទៅលេបទីសាចាំមើលទឹកទៅហូនបាយកន្លែងទៅចាំទៅហូនយកទៅកន្លែងទៅមើលលេបទីមកទីមកមកអាយយមកនេះអូនចេញមកចេញមកចេញមកអូចាប់លាន់មើលតែត្រីឆ្ដោអូនអើយតែទៅហើយខ្ញុំຕົកនៅខាងដៃសងឃើញខ្សែហ្នឹងវិញ3 4ចូលហើយបងចូលហើយចូលមកមកមកហើយមកហើយទីណារួចហើយទីណារួចអូចូលទៅចាប់លលាដល់ជុបលុកឃើញច្បាស់ហ្នឹងមិញដបដាក់ខាងនោះពេលវេលាក្បាលមកខាងនេះអឺនៅខាងនោះបាទចូលនៅខាងនេះវាមានហុនចានវាផ្លៃបាទមួយអាទៅនោះមួយទៀតដែលហុនចេញហុនខ្ចោលនោះទៅនេះមិញបាត់នេះយកទៅដាក់នេះយកមកខ្ចោលទៅអារីផ្សេងអូហុនទៅក្នុងដែរហុននេះទៅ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 យ៉ាយ៉ាយ៉ាលេងវិញតិចមើលចូលទៅខំអត់ចង់ខំបងណាមកខំខំបងពីលវើយខំខំទៅបលៃនេះលវើយណាបងទៅទៅហើយមកខំយ៉ាចូលបាត់ទៀតឡើយឡើយចូលទៅអត់ចូលទៅមកមកខំចូលឯងខាយហើយអូឡាញ់បាត់មកចាំឡាញ់បាត់ខំលវើយយ៉ាមកទៀតមកទៀតបងទៀតអូណាយ៉ាយ៉ាអត់ចង់ខំលេងនេះហ្នឹងវិញទាំងកាទាំងអូនអត់ទេអញ្ចឹងប្រភេទអំតុងអញ្ចឹងលេងនេះរស់បើថាមើលអំបានទៀតផតហើយលេងអំបានទៀតលុកចាប់មកនេះលុយអូនេះលុយអីគួរសួរថាដាក់លុយអីលុយចលែងហ្នឹងអូនទៅតែចលែងបបាក់អូយខែហ្នឹងចលែងទៀតអ្នកនេះលេងហួរអានតុងប្រភេទអានតុងវាមិនសូវជាចង់ស៊ីនុយហ្នឹងថាលុយហួរតែតែទៅវាបាក់ដឹកវាមិនដឹកចាក់ទេបោះមកដល់ចំណើមកអត់ស៊ីរបស់គេដូចត្រីដែរបងដាក់ដបបត់ត្រីហ្នឹងហូបនេះវាអត់ចង់ខំឯងមិញវាល្វើយមកអាខ្លះខំនឹងជប់ដងដងបាត់ទេមិនមែនទេប៉ះចេញមកប៉ះប៉ះកាច់មានតាពីចាប់អាតាពីដល់ល្អដែរដល់ឆើតែអត់ស៊ីទៀតតែអ ីពីទីគេមកមកយើងស្អីហ្នឹងវាស្បត្រូវរបស់គេអានេះហ្នឹងតែមួយឯងទៅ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 វិញវិញបានទៅបាយតស៊ីនេះនេះមកផ្លុំផ្លែងនេះបងស៊ីនេះតស៊ីស៊ីទៅទុកមកខ្នះវិញស៊ីដល់ហស៊ីទៅមកខ្នះវិញចាទីឡើងទៅក្តាមក្តាមស្ដាប់តហ៊ុនក្តាមស៊ីបាត់នេះម៉ោនទាំងដឹងផងស៊ីហើយបងទីទៅនឹងចូលទៅដល់ចូលចូលចូលមកហើយ
លុកបានកោកកាន់ទៅ2ម៉ោងទៅចាប់ទៅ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 ផ្លែនេះអត់មានអីពិបាកទេអត់មានកាត់មៀងកាត់អីដូចផ្លែបបកទេបាទនេះបងឃើញទេ